សម្រាប់ហការឈីបន្តគឺតាក់ទងទៅនឹងលោកយ៉ាន់ប៊ុនសឿននាយកដែនប្រៃការពារព្រះរកាត្រូវបានប្រជាពលរដ្ឋជាង300នាក់ពាត់វាយបណ្ដាលឲ្យរងរបួសធ្ងន់លោកយ៉ាន់ប៊ុនសឿននាយកប្រៃការពារព្រៃព្រះរកាត្រូវបានប្រជាពលរដ្ឋជាង300នាក់ពាត់វាយបណ្ដាលឲ្យរងរបួសធ្ងន់ធ្ងរដឹកយកមកសង្គ្រោះនៅមន្ទីរពេទ្យបង្អែក16មករាខេត្តព្រះវិហារករណីហិង្សានេះបានកើតឡើងនៅវេលាម៉ោង 8:30 នាទីយប់ថ្ងៃទី28ខែកក្កដាឆ្នាំ2017នៅចំណុចភូមិពោឃុំពោស្រុកត្បែងមានជ័យខេត្តព្រះវិហាររវាងប្រជាពលរដ្ឋភូមិពោជាង300នាក់ជាមួយកម្លាំងបរិស្ថានបណ្ដាលឲ្យលោកយ៉ាន់ប៊ុនសឿងរងរបួសធ្ងន់មូលហេតុដែលបណ្ដាលឲ្យកើតមានអំពើហិង្សានេះគឺដោយសារកម្លាំងមន្ត្រីបរិស្ថានស្ទាក់ចាប់គោយន្តដឹកឈើរបស់ប្រជាពលរដ្ឋចំនួន8គ្រឿងដែលប្រជាពលរដ្ឋបានចូលទៅកាប់អាឈើនៅក្នុងដែនហាមឃាត់របស់ព្រៃព្រះរកាពេលប្រជាពលរដ្ឋបើកចេញពីព្រៃព្រះរកាមកដល់ចំណុចភូមិអូពូមានចម្ងាយពីភូមិហែល5គីឡូនៅពេលកម្លាំងបរិស្ថានកំពុងស្ទាក់ចាប់គោយន្តដឹកឈើមានបរិសុទ្ធត្រី2នាក់បានទៅសុំសម្របសម្រួលជាលុយកាក់តែមន្ត្រីបរិស្ថានមិនព្រមសម្របសម្រួលបរិសុទ្ធត្រី2នាក់នោះក៏បានខលហៅគ្នាឲ្យទៅរំដោះយកគោយន្តដឹកឈើពីកម្លាំងបរិស្ថានវិញដោយសារកម្លាំងប្រជាពលរដ្ឋច្រើនគោយន្តដឹកឈើទាំង8គ្រឿងត្រូវបានប្រជាពលរដ្ឋដណ្ដើមយកទៅបាត់មន្ត្រីបរិស្ថានក៏បានរីកាមកលោកយ៉ាន់ប៊ុនសឿងឲ្យជួយអន្តរាគមពេលប្រជាពលរដ្ឋបើកគោយន្តដឹកឈើទាំង8គ្រឿងមកជិតដល់ភូមិពោត្រូវបានលោកយ៉ាន់ប៊ុនសឿងខាត់ម្ដងទៀតនៅវេលាម៉ោង 8:30 នាទីយប់ពេលនោះហើយដែលបានកើតហិង្សាប្រជាពលរដ្ឋនាំគ្នាពាត់វាយលោកយ៉ាន់ប៊ុនសឿងបណ្ដាលឲ្យរងរបួសត្រង់ក្បាលមុខនិងគុំត្រចៀកភ្លាមៗនោះត្រូវបានមន្ត្រីបរិស្ថានដឹកលោកយ៉ាន់ប៊ុនសឿងមកសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យបង្អែក16មករាខេត្តព្រះវិហាររួចបញ្ជូនបន្តទៅសង្គ្រោះបន្ទាន់នៅរាជធានីភ្នំពេញករណីហិង្សានេះបានកើតឡើង3ឆ្នាំជាប់គ្នានៅឆ្នាំ2015និង2016បានកើតឡើងជាមួយនឹងកម្លាំងរដ្ឋបាលព្រៃឈើពេលនោះបើពុំមានកម្លាំងអន្តរាគមន៍ពីកងរាជអាវុធហត្ថខេត្តទេអាចមានអ្នករបួសឬក៏ស្លាប់ក៏ថាបានឆ្នាំ2017នេះបានកើតឡើងម្ដងទៀតជាមួយកម្លាំងបរិស្ថានក្រុមអ្នកប្រព្រឹត្តបទល្មើសព្រៃឈើតែងតែរួចខ្លួនពីសំណាញ់ច្បាប់ជានិច្ច